Hello everyone, welcome back to my English ABC Kid. Today I want to tell you about pronunciation. Pronunciation បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់ផ្ដល់ចំណេះដឹងទាក់ទងនឹងភាសាអង់គ្លេសការបញ្ចេញសំឡេង pronunciation ការបញ្ចេញសំឡេងចឹងក្នុងភាសាអង់គ្លេសយើងពាក្យមួយចំនួនយើងអាចច្រឡំក្នុងការបញ្ចេញសំឡេងឧទាហរណ៍ជាក់ស្ដែងយើងមើលវីដេអូទាំងអស់គ្នាបាទការបញ្ចេញសំឡេងនៅក្នុងភាសាអង់គ្លេសគេហៅស្រៈសំឡេងខ្លីសំឡេងវែងបាទនេះគេហៅថា homophone មានន័យថាវាមានព្យញ្ជនៈស្ថិតនៅចន្លោះព្យញ្ជនៈស្ថិតនៅចន្លោះកណ្ដាលនេះបងប្អូននេះមានន័យថាអានេះគេហៅថាប្រភេទ homophone ឧទាហរណ៍ pronunciation ការបញ្ចេញសំឡេង homophone សំឡេង A ក្នុងភាសាអង់គ្លេសវាញែកព្យញ្ជនៈចែកចេញជាពីរនេះ N នៅកណ្ដាលនេះព្យញ្ជនៈនេះស្រៈអញ្ចឹងវាញែក AE នេះសំឡេង A ហើយចំណែកឯ E គេហៅ long vowel sound ស្រៈសំឡេងវែង E ចិត្តគ្នានេះវាមានសំឡេងថា E អញ្ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នាដូចជាឧទាហរណ៍ថាពាក្យ for example can you read this word everyone this word plain មិន plan ទេណាពាក្យនេះអានថា plain ប្រែថាយន្តហោះតែអ្នកខ្លះយើងអាចអានច្រឡំថា plan មិន plan នេះអានថា plain មួយទៀត AI នេះក៏សំឡេង A ដូចគ្នានេះ AI នេះសំឡេង A ដែរអញ្ចឹងយើងអានថា plain ដូចគ្នាប្រែថាសាមញ្ញដែលសាមញ្ញថ្នាក់វិទ្យាគុណនាមហើយសារសំឡេងវែងមួយទៀត EE long vowel sound នៅសារសំឡេងវែងសំឡេង E ឧទាហរណ៍ថា weak យើងចេញសំឡេង weak យើងចេញសំឡេងនេះខពីមុខដោយសារយើងមានអក្សរ K នេះមួយទៀត for example this word can you read this word we can read week ដូចគ្នាអញ្ចឹងអានេះក៏ E អានេះក៏ E អញ្ចឹង week នេះសប្តាហ៍ដល់ពេល week EAK នេះប្រែថាខ្សោយអូខេឥឡូវយើងមើលឧទាហរណ៍ប្រយោគទាំងអស់គ្នា we are plain people ពួកយើងគឺជាមនុស្សសាមញ្ញធម្មតាឧទាហរណ៍ប្រយោគមួយទៀត she is so weak in this week មានថានាងគឺមានសមត្ថភាពខ្សោយណាស់នៅក្នុងសប្តាហ៍នេះឧទាហរណ៍ប្រយោគមួយទៀត I want to go to Siem Reap in this week ខ្ញុំចង់ទៅលេងខេត្តសៀមរាបនៅក្នុងសប្តាហ៍នេះអញ្ចឹងអានេះប្រភេទគេហៅ homophone មានថាការបញ្ចេញសំឡេងដោយញែកព្យញ្ជនៈឬក៏វាបញ្ចេញស្រៈសំឡេងវែងណាបាទអរគុណច្រើនជម្រាបលាបងប្អូនកុំភ្លេចជួយចុច Subscribe និង Follow Page របស់ខ្ញុំដើម្បីខ្ញុំបញ្ចេញនៅវីដេអូថ្មីបន្ថែមទៀតតាក់ទងនឹងភាសាអង់គ្លេសបាទអរគុណច្រើនជម្រាបលា